អបអបសាទរក្រុមសៀកកម្ពុជាទទួលពានរង្វាន់នៃការសម្ដែងល្អឥតខ្ចោះក្នុងមហោស្រពសៀកពិភពលោកឆ្នាំ2019សេចក្តីរាយការណ៍សូមលោកកតងរាយការណ៍ជូនបាទក្រុមសិល្បៈសៀករបស់កម្ពុជាយើងដែលមកពីសាលាមជ្ឈមវិចិត្រសិល្បៈនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានទទួលពានរង្វាន់នៃការសម្ដែងល្អឥតខ្ចោះដែលភាសាអង់គ្លេសហៅថា Excellent Performance Prize ក្នុងកម្មវិធីមហោស្រពសៀកពិភពលោកឆ្នាំ2019នៅឯក្រុងហាឡុងប្រទេសវៀតណាមដែលព្រឹត្តិការណ៍នេះគឺមានឈ្មោះថា The World Circus Festival Halong 2019ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី11រហូតដល់ថ្ងៃទី17ខែវិច្ឆិកាកន្លងទៅថ្មីៗនេះបាទសូមបញ្ជាក់ថាមហោស្រពសៀកនេះគឺមានការចូលរួមពីសិល្បករប្រមាណជាជាង100នេះហើយនឹងក្រុមផ្សេងៗដែលមកពីក្រុមសៀកល្បីៗចំនួន20ប្រទេសនៅលើសកលលោកដែលរួមមានទាំងសហរដ្ឋអាមេរិកអង់គ្លេសកាណាដាអ៊ីតាលីម៉ង់ហ្គោលីគុយបាអេត្យូពីម៉ង់ដាវីប្រេស៊ីលអាលម៉ង់តាគីស្ថានរុស្ស៊ីតូមេនីស្ថានអ៊ីរ៉ង់ឡាវអេស៊ីបជប៉ុនមិចស៊ីកឈីលីស្លូវ៉ាគីអ៊ុយក្រែនវៀតណាមនិងកម្ពុជាយើងផងដែរក្នុងនោះគឺក្រុមសិល្បៈសៀករបស់កម្ពុជាទទួលបានពានរង្វាន់នៃការសម្ដែងល្អឥតខ្ចោះបាទនេះគឺជាការចូលរួមអបអរសាទរទៅដល់ក្រុមសៀករបស់កម្ពុជាយើងបាទក្មេងៗដែលមានសមត្ថភាពទេពកោសល្យល្អណាស់ក្នុងការសម្ដែងប៉ុន្តែអរលោកស្រីក៏សូមអភ័យទោសផងដែរដែលយើងពុំមានឃ្លីបវីដេអូដែលបង្ហាញទាំងស្រុងអំពីសកម្មភាពនៃការសម្ដែងរបស់ក្រុមសៀកទោះបីជានៅក្នុងកែតំព័ររបស់ក្រសួងវប្បធម៌ចិត្តសប្បក៏យើងមិនអាចរកបាននៅឃ្លីបវីដេអូទាំងស្រុងនេះផងដែរប៉ុន្តែយ៉ាងណាក៏ដោយគឺយើងមានឃ្លីបវីដេអូខ្លីដែលបង្ហាញពីទិដ្ឋភាពនៃការរៀបចំនិងប្រព្រឹត្តទៅនៅក្នុងកម្មវិធីមហោស្រពសៀកពិភពលោកឆ្នាំ2019នេះផងដែរសូមប្រិមត្តទស្សនាដូចតទៅ